សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងមកបញ្ចូលលំហាត់បន្តទៅលើប្រធានបទ Ratio and Financial Mathematics Activity គឺ Floor Plans បាទចំពោះកិច្ចការ Floor Plans គឺលោកគ្រូចង់ឲ្យបងប្អូនចេះគណនាប្រវែងពិតប្រាកដទាក់ទងទៅនឹង dimension នៃទីតាំងណាមួយនៅក្នុងរូបប្លង់ដែលគេឲ្យមកនេះបាទមានដូចជា bed entry dining deck kitchen អីជាដើមហើយក្នុងរូបនេះគឺគេមានឲ្យ scale គឺមាត្រដ្ឋានបាទតាមនឹងចាស់ស្ដែងនៅក្នុងរូបនេះគេឲ្យមាត្រដ្ឋានរបស់វាគឺ1ស្មើនឹង130ណាគឺ1មីលីម៉ែត្រក្នុងនេះស្មើនឹង130មីលីម៉ែត្រពិតប្រាកដបាទអញ្ចឹងដើម្បីគណនា dimension find the actual dimension បានន័យថារកប្រវែងបណ្ដោយនឹងទទឹងពិតប្រាកដចេញពីរូបប្លង់នេះហើយប្រើប្រាស់ scale មួយនេះបាទអញ្ចឹងយើងមើលដំបូងយើងមើលប្រវែងបណ្ដោយនៅក្នុងរូបប្លង់មួយនេះបាទយើងមើលកន្លែង launch គឺកន្លែងនេះបណ្ដោយវាគឺ50មីលីម៉ែត្រណា50មីលីម៉ែត្រប៉ុន្តែយើងអាចរក actual length របស់វាប្រវែងបណ្ដោយពិតប្រាកដរបស់វាគឺយក50គុណនឹង130ណាដោយសារតែនៅក្នុងនេះមាត្រដ្ឋាន1មីលីម៉ែត្រតំណាងឲ្យប្រវែង130មីលីម៉ែត្រពិតប្រាកដអញ្ចឹងយើងត្រូវបំលែង50មីលីម៉ែត្រនេះយើងយកមកគុណនឹងថែម130ទៀតទើបឃើញប្រវែងពិតប្រាកដរបស់វាបាទយក50គុណនឹង130ស្មើនឹង6500មីលីម៉ែត្របាទនេះគឺជាប្រវែងពិតប្រាកដប៉ុន្តែគឺគេចង់បានខ្នាតគឺជាម៉ែត្របាទ convert to meters អញ្ចឹងយើងបំបែងខ្នាតពីមីលីម៉ែត្រទៅជាម៉ែត្រដោយការចែកនឹង1000ណាយក6500ចែកនឹង1000បងទទួលបាន6.5ម៉ែត្រម្ដងទទឹងវិញម្ដង width on the plane ស្មើនឹងបាទនេះទទឹងនៃ launch គឺ41មីលីម៉ែត្របាទប៉ុន្តែយើងមើលមាត្រដ្ឋានរបស់វា1ស្មើនឹង130គឺយើងគុណថែមនឹង130ទៀតទើបឃើញប្រវែងពិតប្រាកដយក41គុណនឹង130ស្មើនឹង5330មីលីម៉ែត្របាទបំបែកទៅជាម៉ែត្រគឺចែកនឹង1000យើងទទួលបាន 5.33 ម៉ែត្រហេតុនេះគេទទួលបានប្រវែងបណ្ដោយនិងទទឹងពិតប្រាកដជារូបពិតប្រាកដនៅខាងក្រៅគឺបណ្ដោយគឺ 6.5 ម៉ែត្រទទឹងគឺ 5.33 ម៉ែត្របាទដែលក្នុងនេះបណ្ដោយមានតែបាទ50មីលីម៉ែត្រទេទទឹងមានប្រវែង41មីលីម៉ែត្របាទយើងបានប្រវែងពិតប្រាកដនេះដោយប្រើប្រាស់តាមមាត្រដ្ឋាននេះគឺយើងគុណនឹងលេខនៅខាងស្ដាំដៃតើលោកគ្រូផ្ដល់ជូនឧទាហរណ៍បន្ថែមទៀត find the actual dimensions of bedroom 2 in meters បាទយើងយកប្រវែងបណ្ដោយនិងទទឹងពិតប្រាកដនៃបន្ទប់ទី2ណាបន្ទប់គេងទី2យើងមើលកន្លែង bed 2នេះបាទហើយខ្នាតវាប្ដូរទៅជាម៉ែត្របាទអញ្ចឹងយើងមើល scale ផងដែរគឺ1 represent 120បាទអញ្ចឹងយើងគណនា length មុនបាទ length on plane បាទប្រវែងបណ្ដោយនៅក្នុងរូបដែលគេឲ្យនេះគឺមានប្រវែង45មីលីម៉ែត្រណាប្រវែងបណ្ដោយគឺវែងជាងទទឹងបាទដងពីយើងអាចរក actual length គឺយើងយក45ហ្នឹងមកគុណនឹង120នេះបាទយើងទទួលបាន5400មីលីម៉ែត្របាទយើងបំបែកទៅជាម៉ែត្រគឺយើងចែកនឹង1000បាទស្មើនឹង 5.4 ម៉ែត្របើយើងមើលប្រវែងទទឹងម្ដងគឺ width នេះគឺ width on plane គឺ34មីលីម៉ែត្របាទហើយយើងរក actual មកវាយក44គុណនឹង120ស្មើនឹងបាទ4080មីលីម៉ែត្រនេះគឺជា actual width បាទលោកគ្រូសូមអធិស្ឋានកន្លែងនេះគឺ width បាទយើងបានប្រវែងទទឹងពិតប្រាកដរបស់យើងគឺ40បាទគឺ4080មីលីម៉ែត្រប៉ុន្តែខ្នាតគេចង់បានម៉ែត្រគឺយើងចែកនឹង1000បន្ថែមគឺទទួលបាន4.08 ម៉ែត្រនេះគឺជាប្រវែងទទឹងនិងប្រវែងបណ្ដោយពិតប្រាកដដែលប្រើប្រាស់ scale មួយនេះបាទសូមអរគុណ